បាទអញ្ចឹងបន្ទាប់ពីយើងបានធ្វើការ log in ទៅក្នុងម៉ាស៊ីន proxy ឬក៏បាន log in ទៅក្នុងម៉ាស៊ីន IP file រួចហើយអញ្ចឹងយើងត្រូវ make sure ខ្លួនឯងថាយើងត្រូវបញ្ជាក់ខ្លួនឯងថាតើ IP address ដែលយើងបានកំណត់នៅលើ interface នីមួយនីមួយនៅលើម៉ាស៊ីន proxy នេះត្រូវបាន allow ហើយឬនៅតោះនេះបាទអញ្ចឹងឥឡូវនេះយើងចាប់ផ្ដើមអនុវត្តទាំងអស់គ្នាចាំឥឡូវនេះខ្ញុំបានធ្វើការ log in ទៅក្នុង IP file ឬក៏ម៉ាស៊ីន proxy រួចហើយបន្ទាប់មកខ្ញុំយកកន្លែង network បាទអញ្ចឹងនៅក្នុង network ឡើងនេះវាបង្ហាញចំណុច2ដែលយើងគួរចាប់អារម្មណ៍បាទចំណុចទី1គេហៅថា destination port បាទចំណុចទី2នេះគេហៅថា network based access control អញ្ចឹងកន្លែងនេះគឺវាផ្ដោតទៅលើ IP address នៅក្នុង network របស់យើងថាដាក់អនុញ្ញាតឬ allow ឲ្យឡើងទៅ internet បានតោះនេះបាទអញ្ចឹងនៅត្រង់កន្លែងនេះគេដាក់ថា allow ទៅ network 192.168.1.0បានថាមួយ network លើ24 bit ហើយនឹង 192.168.2.0 គឺមួយ network ដែរអញ្ចឹងមានន័យថាវា allow តែមួយ network ផ្នែកខាង green និងមួយ network ទៀតផ្នែកខាង blue ទេដែលឡាសេ internet ដល់ពេលមួយ network ទៀតផ្នែកខាង orange នេះមកខាង DMZ នេះដែលផ្នែកខាង mail server web server នេះមិន allow ទេអញ្ចឹងនៅពេលដែលយើងកំណត់យ៉ាងណាក៏ដោយក៏ mail server និង web server ផ្នែកខាង DMZ ឬផ្នែកខាង orange នេះមិនអាចឡើងទៅ internet បានទេយល់ទេបាទអញ្ចឹងលុត្រាតែយើងធ្វើការ allow អញ្ចឹង network 192.168.3.0អញ្ចឹងឡើងនេះយើងត្រូវបំពេញថែមមួយ network ទៀតគឺលេខ 192.168.3.0 មកជា network ចែកឲ្យ24 ma mass bit តោះនេះបាទអញ្ចឹងប្រសិនបើដាក់ diagram របស់យើងបដូរ IP ផ្សេងអញ្ចឹងនៅត្រង់ទិដ្ឋភាពឡើងនេះយើងត្រូវមកបដូរ IP ទៅតាម diagram network របស់យើងតោះនេះហ្នឹងបាទអូខេដល់ពេលខាងលើនេះគេដាក់ថា destination port allow standard port 1 per line ចាស់ standard port ទៅទៅ client ឆ្លងកាត់ម៉ាស៊ីន proxy ប្រើប្រាស់ internet អញ្ចឹង default port គឺ80ហ្នឹងគឺហៅថា http ដល់ពេល port 21គឺ ftp file transfer protocol តោះនេះបាទដល់ពេល port 443គឺ https បាទជា secure page តោះនេះបាទអញ្ចឹង sneu go per ណែបាទនេះគឺជា protocol ដែលយើងគួរតែអនុញ្ញាតឲ្យ client ប្រើ protocol របស់នេះឬ standard protocol នេះដែលឆ្លងកាត់ម៉ាស៊ីន proxy ឡើងទៅ internet តោះនេះបាទអូខេអានេះតកតនឹង allow ssl មានថា secure socket layer អញ្ចឹងអានេះវាតកតនឹង security ក៏ allow មកខាងនេះដែរតោះឡើងនឹងបាទអញ្ចឹងបើសិនបើខ្ញុំហ៊ានលុប page ឬលុប standard លេខ80នេះចេញអញ្ចឹង client មិនអាចឡើងទៅ internet បានទេតោះនេះនឹងបាទអូខេអញ្ចឹងនៅពេលដែលយើងធ្វើការ install IP file នៅលើម៉ាស៊ីន proxy ហើយយើងគួរមក detect ឬមក make sure ណាថានៅត្រង់កន្លែងនេះយើងបានកំណត់ត្រឹមត្រូវហើយឬនៅតើឡើងនឹងបាទអូខេអញ្ចឹងខ្ញុំទីមកក្រោមមកយើងត្រូវការ save and restart បាទអញ្ចឹងឥឡូវនេះវាតកតងទៅនឹងការបញ្ជាក់បន្ថែមពី network address នៅលើ interface មួយមួយនៅលើ machine proxy ដែលថាអនុញ្ញាតឡើង internet យើងបានមើលហើយយើងបានកំណត់រួចហើយបាទតោះនេះបាទអូខេអញ្ចឹងបើសិនជាមិនដាក់អីបើសិនជា internet មិនដាក់នៅផ្នែកណាមួយយើងគួរតែទៅ check មើលកន្លែងហ្នឹងដែរ